សូមអនុញ្ញាតបន្តផ្ដល់ជូននៅដំណឹងសំខាន់សំខាន់ជូនអស់លោកអ្នកជាបន្តទៀតដំបូងនេះគឺនិយាយអំពីរឿងបងប្អូនកម្មករកម្មការនីនៅក្នុងខេត្តកណ្ដាលនៃរោងចក្រមួយបានស្នើឲ្យមានកិច្ចអន្តរាគមន៍ពីអាជ្ញាធរខេត្តកណ្ដាលពីរឿងសិទ្ធិកាងារសូមជូនទៅលោកបត្រាបាទសូមជម្រាបបាទសូមអគុណលោកសុខៈទ្រទស្សនិកជនកម្មករកម្មការនីរោងចក្រខួយសិង្ហបាទច្រើនជាង100នាក់ក្នុងចំណោម300នាក់នោះលោក តបាបាននាំគ្នាលើកបដានៅទៅមុខដោយសវត្ថិភាពទួលកសាំងបាទនៅមុខក្នុងសង្កាត់តាក្មៅក្រុងតាក្មៅខេត្តកណ្ដាលដើម្បីអំពាវនាវសូមការអន្តរាគមន៍ទៅថៃរោងចក្រឲ្យបើកប្រាក់អាចទៅទៅភាពរបស់ពួកគេបាទការធ្វើលើកបដានៅមុខនោះគឺដោយសារតែថៃរោងចក្រខួយសិង្ហមានទីតាំងនៅសង្កាត់ច្បារអំពើខណ្ឌច្បារអំពើរាជធានីភ្នំពេញបានប្រកាសខ្សែធនបិទទ្វារលែងដំណើរការ ចាប់តាំងពីចុងខែមករាពី2015មកបើកបានបើកប្រាក់អត្ថប្រយោជន៍ដល់ពួកគេទេហើយតំណាងកម្មករខាងលើលោកបានលើកឡើងថាចាប់តាំងពីរោងចក្រប្រកាសខ្សែធនកាលពីចុងខែមករាមកនោះគឺរោងចក្របានបើកឲ្យតែប្រាក់ខែចុងក្រោយនិងប្រាក់ប្រហែលឆ្នាំប៉ុណ្ណោះចំណែកឯប្រាក់នៅសេសសល់ដូចជាប្រាក់បណ្ដឹងចេញប្រាក់ជូនដំណឹងនិងប្រាក់ជំងឺចិត្តផ្សេងៗដែលមានចែងក្នុងច្បាប់ការងារនោះថាការមិនព្រមដោះស្រាយឲ្យនោះទេ ហើយប្រភពលើកឡើងថាក្រុមកម្មករមិនបានទៅរកការងារអីថ្មីអីធ្វើទេដោយសារតែពួកគាត់សោកចិត្តក្រាវតង់កទៀលដេកចាំនៅមុខរោងចក្រដោយសារទីមួយគឺខ្លាចថាកែដឹកសម្ភារៈចេញព្រមទាំងបាននាំគ្នាដើរស្វែងរកដំណោះស្រាយពីក្រសួងនានាដោយថ្នាក់ដឹកនាំផ្សេងៗជាយូរមកហើយនៅតែមិនទទួលបានលទ្ធផលផ្លែផ្កាអីឡើយគេមិនអាចសុំការបំភ្លឺពីខាងវិគីរោងចក្រទេប៉ុន្តែបើតាមការដឹងពី បុគ្គលិករដ្ឋបាលម្នាក់នៅក្នុងរោងចក្រខាងលើនឹងបានដឹងថាបុគ្គលិករដ្ឋបាលទាំងអស់ក៏រងចាំរងគ្រោះដោយកម្មករដែរបាទហើយពួកគេក៏រងចាំការអន្តរាគមន៍ជួយរដ្ឋមន្ត្រីដោយកម្មករទៀតបាទហើយគូបញ្ជាក់ថាបន្ទាប់ពីមានការតវ៉ាជាបន្តបន្ទាប់រយៈពេលប្រមាណជា2ខែមកហើយនឹងគេឃើញមន្ត្រីនៃក្រសួងការងារមិនទាន់បានដាក់ជីវៈបានចុះមកដល់ទីតាំងរោងចក្រខាងលើនឹងដែរតែនៅមិនទាន់ដោះស្រាយចេញឡើយដែរ ដោយសារតែក្រុមកម្មការអង្គការពួកគេនៅដែលចាំនៅមុខរោងចក្ររហូតមានដំណោះស្រាយបើទោះបីត្រូវបាត់បង់ការងារជួបការលំបាកខ្វះខាតផ្សេងៗក៏នៅតែក្រាញនៅនាលក្រាក្រទៀតដែលនៅមុខរោងចក្រដែរទីមួយគឺខ្លាចគាត់ដឹកសម្ភារៈរោងចក្រនឹងចេញទៅហើយមិនមានការផ្ដល់ជាសំណងជាមួយចិត្តផ្សេងៗទៅដល់បងប្អូនជាបរិវត្តបងប្អូនជាអាជីវករជាកម្មករកម្មការនីខាងលើនឹងបាទអរគុណតាមស្មារតីច្បាប់អំពីខ្សែធនរបស់កម្ពុជា នៅពេលដែលក្រុមហ៊ុនមួយឬក៏រោងចក្រសហគ្រាសខ្សែធនយើងត្រូវតែប្រកាសទៅក្រសួងជំនាញថាយើងខ្សែធនប្រកាសជូនដំណឹងទៅគេថាយើងខ្សែធនហើយដើម្បីយើងទូទាត់បំណុលសំណងកាតព្វកិច្ចផ្សេងៗដែលពាក់ព័ន្ធនឹងការរស់ស៊ីឬក៏បុគ្គលិកកម្មកររបស់ខ្លួន มันแม่นมีนัยថាយើងខ្សែធនយើងគ្រាន់តែស្ងាត់ស្ងាត់បិទទ្វារហើយស្រីថាយើងខ្សែធននេះអានឹងគឺជាការខុសច្បាប់ខ្សែធនរបស់កម្ពុជាមួយទៀតបាទសូមអនុញ្ញាតបន្តរឿងមួយទៀតពាក់ព័ន្ធទៅនឹងការរៀបចំធ្វើនំអន្សមសម្រាប់អង្គរសង្គ្រាមឆ្នាំ2015ខាងមុខនឹង សហភាពសហព័ន្ធយុវជនកម្ពុជាដែលហៅកាត់ថាសសយកបានប្រកាសកាលពីម្សិលមិញនេះអំពីគម្រោងធ្វើនំអន្សមដែលធំជាងឆ្នាំកន្លងទៅតាមទៀតគឺបើយើងនិយាយតែអំពីគ្រឿងផ្សំដែលជាវត្ថុធាតុដើមវិញសម្រាប់ធ្វើនំអន្សមជ្រូកហ្នឹងគឺមានទម្ងន់រហូតដល់ទៅ3.2តោនបាទហើយកាត់ផ្ចិត នំសំជ្រូកហ្នឹងគឺថាមានប្រវែងមួយម៉ែត្រហើយបណ្ដោយនោះប្រវែង5ម៉ែត្រនំសំ5ម៉ែត្រណានំសំហ្នឹងហើយសម្រាប់ទំហំឡនឹងឆ្នាំងចំអិនវិញគឺថាទៅទឹងគឺ1ម៉ែត្រ4តឹកបណ្ដោយ7ម៉ែត្របាទសំឆ្នាំងជម្រៅនោះ0.63ម៉ែត្របាទអញ្ចឹងវាក្រាស់ក្រែលដែរហើយហើយគម្របឆ្នាំងបើនិយាយតែគម្របឆ្នាំងចំអិនវិញទៅទឹង1ម៉ែត្រ4តឹកបណ្ដោយ7ម៉ែត្រហើយជម្រៅនោះគឺ0.8ម៉ែត្រ
100เนี่ยนั่นก็น่าจ้องเพิ่นกูนกระบัดวิ่งมาร้อยเนี่ยบ่าให้ในปีได้ฉันสอบครบหายคือทางหนึ่งเรียบจอมดักตังปีปอเรียบจอมขบวนดังไฮเอาบองโอนบานมือคืนใส่หัวไฮยังเตอร์ไอ้ประตอบมาคือทางหนึ่งใจจูนเอาบองโอนโฮปีซาดอยเหมือนกึศไลหรือกูเหมือนดักลุดดักโดยตีไอ้หนึ่งเมียนกาประกุดไปเจงยำนุ่มซอมนั่งจะตีดบานนุ่มซอมจุกนั่งบ่าทมเชียงกาไปชนะกับลองเตอร์บ่าให้ขนมน้องคือเมียน การโจรมปีสถาบันแปะปอนมวยจำนวนในขนมน้องเบียนกระซูงเป็นกิจกรรมตัวคอเตอร์ของการตั้งดักตั้งหนึ่งดอกหายหอยหนึ่งทัวร์ปีที่ประกวดไปเจงปนังยำนุ่มซอมให้ค้างสถาปอนสถาพิบเซิร์งก็ได้เมียนลูกสกปุตทิวจีบเทียนน้องเจียเนี่ยได้โกงกี้สมาชิกเอาโจรมบ่าสมาชิกเอาโจรมให้บางฮันเซิร์งก็นั่งคือถ้าดอก ประเทศยืงนึกดอสหกุมอนประเทศยีไปเซ็คือทาบางห้างอย่างปีเซิร์งก็โอ้ระบบการบัญชีได้จวบเลยมวยเชียร์ชนะมาเฮยขนมบ่มน้องจุ่มโรยไอการนอมเจนเซิร์งก็ระบบการบัญชีนั้นการแต่บินการล้างจีหลุมดับสำหรับการกู้อยู่บ่ายบริรอดทำปีบาการบัญชีได้ชนะปีปอนด์ดับพรำหนึ่งจับปีหนึ่งเต๋อคือทาถึงถือไม่นอมเจนกับบ้านมวยเลียนเต้าในขนมมาชนะยังซ้ำๆนะไอ้สมัยภายในจงเพลไว้คือทาตัวตัวบรรทุกข้างจำอันใน บ่าจำอันในสหการจำวยนึงคางสหพิบสหปอนเซิงก็ดอยผินนิดตะลือกุนพิบในเทียบซ้อมต่างอ้อกับเอาเมียนเอาแต่ปัญหากุนพิบมันอ้อในเอาแต่เครื่องซ้อมนั่งนะบ่าปัญหาแต่ต้นปัญหาจำนายลุยออกประมาณของการทวนนุ่มซ้อมเชียงใบเต่านั่งคือทาเนี่ยจำเรียงมันตอนไอซ้อมในทานมาเลยบ่าจับมือออกไม่เจ็บอะไรยังรองจำมือต่อเตี้ยได้ทาองโกสงกรานในขนมชนามนี่ หนึ่งไพ่ปีชนำกับรองกับรองเตอร์เบียบไม่บัตรรอนแต่นุ่มซ้อมใบเต่าจัดปีเดาเฮ้ยบ่าเฮ้ยบัตรตอมมาเตี้ยนก็คือทาการเรียบจำในชนำนี้คือจับปีทางไงที่ดับบุ้นเราดับไงที่ดับปมมวยบ่าโจชนำนั่งไงโจชนำเลยซิมเรียบได้เลยซิมเรียบบ่าซิมเรียบตีตังจัดได้นะบ่าตีตังจัดได้เลยบ่าบุกเรียนจูดมาเลยบ่าออกกุ้งอะไรนี่ส้มบัตรตอเตอร์รื้อมวยเตี้ยสันคือเรื่อง เปียปอนต์หนึ่งก็หายทากาบังการกลุ่มรุ่งปุ่งเรื่องสหกรณพิบระบบสตรีบ่าบ่ากรมหุ่นไอกระจุนมุ้ยคือกรมหุ่นคริสเอเนเจอร์ในกัมพูชีนั้นรวมจมวยยังองค์การแพ็กกระทรวงการเนรีกระทรวงรายในธรรมพลวันสหการคณีบังการแต่กลุ่มรุ่งปุ่งเรื่องสหกรณพิบระบบ ระบบการสถาบันมวยนึงในขนมกูบ่มน้องดำใบบังการประจมโนดาวสตรีแต่เมียนประจมโนทิพย์ในขนมไข่ประเสริฐนุยังเมียนในขนมไข่ประเสริฐนุ้ยนะบ่าแต่เมียนระยะปีหรือก็หายทาปีไข่มากระร้าหรือโฮดอลไข่ธนูชนะปีปอนด์ดับแรมนั่งระยะปีมาชนะ มาเฮาปึงเรื่องสหกรณ์คณะโต๊ะดาวสตรีดาวเจียกรมสมาชิกแต่งสามสมุยกรมโจรมนั่งไอ้คือน้องๆโดยเฉพาะบ้านจุ่มเรียบจูนบังบังให้ยาทากาบังการดาวองค์การเพกกัมพูชีองค์การประชาชนเพื่อปกติเพกนั่งเฮาคอนโทรลดาวกรมหุ้นคริส สตีเนอร์อันจีนั่งไอ้จมวยนั่งกระซูงกิจการในรีกระซูงรายในธรรมปุลบาดลูกในยุ กรมหุ้นวิ่งมาดองคือบานในเยธาอันนี้คือจิตกรรมแบบเพียบได้ทั่วเอาไปภาษาจมพูสตรีหายตัวไปจิตกรรมเพียบบางยื่นเพียบชราอันตรายบานทั่วหลังในแอนนี่สมมติก็ได้ยื่นตัวสกอตได้ท่าประตบการนี่ตุ่มน้องอาจหนึ่งมีนพอปะพอดาวสหกุมได้ในกบายดูได้ปัจจัยตัวใบยางนาก็ได้ยื่นตัวโคตรจมพูสหกุมขนมมูลฐานได้ประกอบปัจจัยหนึ่งปัจจัยเจ็ดได้ไปถึงนี้ท่าพอปะพอระบายยื่นคือจีพอลวิจมีน บ้านนั่งก่อนใหญ่จังฮะบ้านเฮานึกน้องกาหนุกได้สมดอกสรองภาษาระบบลูกจมติวติดกับทารินดาอนุรลิกาติกากระซูงรายนั่งทำมาปุ่นหนึ่งปีได้ลูกจมติวทวีเจียตบดายขนมปีที่สมปูดกลุ่มรุ่งปุ่งเรื่องสหกรณ์สตรีนี่ลูกจมติวบานเรียบานเลือกลางท้าการเรียบจอมนี่คือบานบังแห้ง อัมพีกาเอาดัมไลน์ในการเลือกกลุ่มผู้สตรีชีพเซ็กคือการทูเอาเมียนประจำโนดอสตรีในขนมสมาชิกกรมในค่ายประเสริฐนุบ่า
ហើយលោកជំទាវបានលើកឡើងដែរថាក្រោមការផ្ដល់នៅការឧបត្ថម្ភប្រតិបត្តិការប្លុក A ចុះមិនប្លុក A ហីការអនុវត្តរបស់គម្រោងកន្លងមកនឹងគឺបានអប់រំនិងផ្សព្វផ្សាយអំពីបញ្ហាសុខភាពជំងឺរបេងអេតការធ្វើផែនការគ្រួសារនិងអនាម័យទូទៅដល់ប្រជាប្រដ្ឋជាង 6 ប៉ុណ្ណឹងបាទខ្ញុំបន្តទៀតសិនក្នុងឱកាសនោះដែរលោកជំទាវបានសង្កត់ធ្ងន់ដែរថាក្រុមហ៊ុន Chevron អូប្រេងដែលបាននឹងកំពុងធ្វើការសិក្សាស្រាវជ្រាវនិងអភិវឌ្ឍប្រេងកាតនៅប្លុក A ដែនសមុទ្រកម្ពុជាអូបន្ទាប់ពីបានឯកភាពទទួលសិទ្ធិពីរដ្ឋាភិបាលមកគឺថាក្រុមហ៊ុន Chris Energy នឹងបាននឹងកំពុងបន្តប្រតិបត្តិការយ៉ាង សកម្មនឹងតាមរយៈបទពិសោធន៍នៅក្នុងការអនុវត្តគម្រោងហើយជាពិសេសគឺថាបង្កើតគម្រោងផ្សេងៗទៀតដើម្បីជួយបងប្អូនប្រជាពលរដ្ឋដែលក្រីក្រជាពិសេសស្ត្រីរបស់មានប្រាក់ចំណូលខ្ពស់បាទល្អប្រសើរអរគុណណាស់ជាការចូលរួមចំណែករបស់ក្រុមហ៊ុនឯកជនអង្គការសង្គមស៊ីវិលនិងក្រសួងស្ថាប័នដែលពាក់ព័ន្ធក្នុងរាជរដ្ឋាភិបាលកម្ពុជាបាទបាញ់មិញខ្ញុំនៅរាជធានីភ្នំពេញប៉ុន្តែជាប់នៅក្នុងខេត្តព្រះសីហនុបាទហើយ
ចាប់ផ្ដើមនីការអភិវឌ្ឍន៍ថ្មងបាទបាទអាចដំជាមហ៊ីមប្រធានក្រុមប្រឹក្សាខេត្តស្នើដល់ចៅហ្វាយស្រុកថ្មីថាមេតាពង្រឹងគោលនយោបាយភូមិឃុំមានសុវត្ថិភាពលបប្រសើរដោយលោកបំបត្តិឲ្យអស់លបៃស៊ីសងគ្រប់ប្រភេទជំនន់សិននឹងត្រូវប្រើប្រាស់ថាវិការដែលមានធ្វើការរៀបចំជួសជុលផ្លូវជូនដល់បងប្អូនប្រជាពលរដ្ឋដែលកំពុងតែជួបការលំបាក ផ្លាច់បែបនេះនៅក្នុងពិធីប្រកាសតែងតាំងអភិបាលស្រុកស្ទឹងហាវថ្មីនេះសង្ហាទៀតនៅព្រឹកថ្ងៃទី3កន្លងទៅនោះគឺនៅសាលាស្រុកអភិសេនុដោយឯកឧត្តមបានលើកឡើងថាទៅលើបញ្ហាសន្តិសុខសុវត្ថិភាពគឺជាចំណុចមួយដែលត្រូវយកចិត្តទុកដាក់បំផុតហើយធ្វើម៉េចគឺឲ្យបានល្អប្រសើរជូនទៅដល់បងប្អូនប្រជាពលរដ្ឋធ្វើយ៉ាងណាក្នុងនាមជាអាជ្ញាធរដែនដីនោះគឺត្រូវបង្កលក្ខណៈងាយស្រួលជូនទៅដល់ពលរដ្ឋ ពីព្រោះថាបញ្ហាសន្តិសុខសម្រាប់ធ្នាប់សុវត្ថិភាពបរិស្ថានគឺជាកិច្ចការចម្បងសម្រាប់ការរៀបចំកិច្ចការងារអភិវឌ្ឍការណាបើមានសន្តិសុខហើយសុវត្ថិភាពហើយគឺជាការផ្ដល់ឱកាសទៅដល់ការអភិវឌ្ឍមូលដ្ឋានរបស់លោកផងដែរឥឡូវនេះគឺអភិបាលស្រុកថ្មីក៏នឹងត្រូវថែរក្សាឲ្យបានល្អប្រសើរនៅមរតកដែលថ្នាក់ដឹកនាំនៃគណៈអភិបាលខេត្តស្រុកចាស់និងគណៈអភិបាលស្រុកចាស់នឹងបន្សល់ទុកឲ្យបើទោះបីជាមរតកនោះតូចក្តីធំក
បញ្ហាចិត្តដែរតែបំពេញភារកិច្ចថ្មីឲ្យបានល្អប្រសើរបន្តពីសកម្មភាពការអភិវឌ្ឍនៅក្រុងវិស័យដែលអភិបាលស្រុកចាស់លោកបានបន្សល់ទុកជាពិសេសគឺបញ្ហាសុខសុវត្ថិភាពថ្មងដែលជាបញ្ហាចម្បងដែលថ្នាក់ដឹកនាំខេត្តពិសេសនោះលោកតែងតែជំរុញទៅដល់គ្រប់រាល់អភិបាលស្រុកទាំងអស់នៅក្នុងខេត្តថ្មីគឺយកចិត្តទុកដាក់បន្ថែមពាក់ព័ន្ធទៅនឹងការគ្រប់គ្រងដែនសមត្ថកិច្ចរបស់ខ្លួនជាពិសេសគឺការការពារសុវត្ថិភាពជ
អរគុណណាស់យើងឃើញថានារីកំពុងតែឈានទៅរកការកាន់តំណែងរបស់បរោះក៏ប៉ុន្តែមិនមែនមានគឺជាការដណ្ដើមទេគឺជាការប្រកួតប្រជែងនៅសមត្ថភាពហើយគេក៏បានផ្ដល់ឱកាសឲ្យនារីនឹងគឺថាមានតួនាទីច្រើនណាស់នៅក្នុងកិច្ចការងារសង្គមដើម្បីផលប្រយោជន៍ក៏ហើយថានារីដូចគ្នាមានតែនារីទេដែលដឹងអំពីសុខទុក្ខរបស់នារីខ្លួនឯង ហើយឲ្យបរោះទៅគិតគូរអំពីសកទុកនារីវាពិបាកម្លឹងវាពិបាកអញ្ចឹងតម្រូវចិត្តវាមិនត្រូវគ្នាវាខុសគ្នាបើរឿងចុងក្រោយរបស់ខ្ញុំគឺពាក់ព័ន្ធទៅនឹងផលិតកម្មខ្មែរអំពីវនីយឲ្យមហាជនជាពិសេសយុវវ័យគ្រប់គ្រងភាពយន្តខ្មែរដើម្បីលើកកម្ពស់វិស័យភាពយន្តនៅកម្ពុជានៅក្នុងឱកាសសម្ពោធបញ្ចាំងរឿងបេសកកម្មមរណៈខ្ញុំបេសកកម្មមរណៈរបស់ផលិតកម្មវាហា លោកផាតសុផលដែលជាអ្នកនិពន្ធនឹងជាអ្នកដឹកនាំរឿងលោកបានបង្ហាញថារឿងនេះគឺថាជាស្នាដៃរបស់កូនខ្មែរសរសើរដោយមិនបានចម្លងពីស្នាដៃរបស់បរទេសនោះទេលោកចំណាយពេល3ខែនៅក្នុងការដឹកនាំផលិតរឿងនេះឡើងក្នុងន័យលើកស្ទួយវិស័យភាពយន្តខ្មែរឲ្យកាន់តែរីកចម្រើនដោយភាពយន្តបរទេស
chẳng hay luộc sông bằng piu niu đòn hà chôn tầng o chỉ phải say giúp bộ vây ở chui con tro lật cám rưỡi cò rương rồi bỏ lố chỉ phải say rương khăm ai tu tư tạm đong làm mấy lướt tự chất lật cám khăm ai nẹt nỉ pôn khăm ai nẹt đắc ruộng đắc nòm rương khăm ai hay nâng sơ lập bạ cò khăm ai nè chẳng hạn đấy hay cái na dương bắt đầu cầm láng chất ao khai thác cá phần lật rồi bỏ khăm ai nẹt phần lật nâng can tầm miên tự chất và không nông có dương phần lật ở miền côn được phiệp địa tiên hay những miền cả ọp rôm các phù phong này ở dương phần lật chơi tại tranh mau tua xa xa thấy ở miền cầm xa ọp rôm sừng cung chẳng may chẳng ma tới bề khác nom ở miền cầm ăn nẹt mưa nung vui vụ đời xa tại dương phần lật thế à nông có miền chỉ cả lược tui lược cầm phù đi cứ chỉ cả bằng phan vợ vì say vợ thọ khăm ai bằng phan sừng cung khăm ai rồi vậy nhé à nông thấy là bề khác cái thao ôi mưa sấy thế mà chẳng chẳng anh ấy chẳng miền là cả phòng rừng quân được hiệp rồi bò dương hai tua sầm nay nó bò dương miền tây của sao tham tiết anh về can đã tới một ngày về can đã tới một ngày còn bên trái tụ bây giang na cái đó cứ thao dương chi dương mưa rừng mai dương ở trên tây tới hai dương chi riêng chi dương rít quân được không nơi sa tha bản na dương cùng chuan bản lấy rít quân được không nơi sa ba thạc khâu lại ni khâu lại ni khâu lại ni chẳng được cài lại ni hay nẹt này kia rít quân nó có mặt đấy là còn là cái than tây tới dương nó chả lâu to tông trên mao anh đang ngay khỏi cái lên một được nhóm với nhóm tha em lược lại một mà hai chân lược lại chơi tha chạy cầm chơi bây giờ nhà cho nó có bàn chơi mê thì win chơi ra ba phụ cọt khăn sờ má lên mưa tu anh là ngày khởi cái độ cho đăng luôn ắt cài học cơn đây xong mà nhạt phần đây bà con tu sinh chôn nhớ xong xong mà nhạt xong ra để sẵn vẽ cây này bắt đầu chun nghe đi ca để tạm bảo đạt hết môi trường luôn bà